ប៉ាម៉ាក់ខ្ញុំគាត់លក់ខ្ញុំឲ្យជំទាវនឹង លក់ឲ្យជំទាវ ចា ហើយទៅជំទាវហ្នឹងធ្វើបាប ចា យូរនៅកូន យូរហើយពេលខ្ញុំកើតមកគាត់លក់ កូនកូនឯងកើតមកម៉ាក់ប៉ាយកទៅលក់ឲ្យជំទាវ ចា ហើយជំទាវហ្នឹងធ្វើបាប ចា ឲ្យតែនិយាយដល់ឈ្មោះជំទាវម្នាក់នោះគឺក្មួយស្រីបានត្រឹមតែឈរសម្រក់ទឹកភ្នែកដែលគាត់រៀបរាប់ថាគាត់ត្រូវបានម្ដាយឪពុករបស់គាត់បង្កើតគាត់មកហើយបែរជាយកគាត់ទៅលក់ឲ្យជំទាវតាំងពីគាត់នៅកូនងាហើយជំទាវនោះក៏បានយកគាត់ទៅទុកនៅក្នុងផ្ទះវីឡាមួយកន្លែងដែលស្ងាត់ជ្រងំមានតែផ្ទះមួយម្នាក់ឯងនៅកណ្ដាលព្រៃហើយដែលជំទាវនោះក៏តែងតែធ្វើបាបប្រើប្រាស់នៅអំពើហិង្សាមកលើគាត់គាត់ក៏បានព្យាយាមអត់ធ្មត់ក៏ប៉ុន្តែចុងក្រោយគាត់ក៏បានព្យាយាមរត់គេចចេញពីជំទាវនោះទើបពេលនេះគាត់បានមកដល់នៅមជ្ឈមណ្ឌលអង្គការមួយហើយថ្ងៃនេះប្អូនស្រីស៊ូសូភាក៏បានមាននៅសន្តានទឹកចិត្តធ្វើការអញ្ជើញជាមួយនឹងប្អូនប្អូនកូនកូនក្មួយក្មួយដែលជាកុមារកំព្រាទាំងអស់នៅក្នុងមជ្ឈមណ្ឌលមកទទួលទានអាហារបូហ្វេដើម្បីឲ្យបានឆ្ងាញ់មាត់ដែលសរុបទាំងអស់គឺរហូតដល់ជិត200នាក់ជាមួយនឹងប្អូនប្អូនដែលជាកុមារកំព្រា ខ្ញុំឈ្មោះមួយអេងខ្ញុំរៀនថ្នាក់ទី6 នៅមណ្ឌលយូរនៅ ខ្ញុំទៅមក2025ដោយសារគេប្រើអំពើហិង្សាមកលើខ្ញុំចឹងទៅខ្ញុំសូមជំនួយពីមិត្តភ័ក្តិខ្ញុំហើយមិត្តភ័ក្តិខ្ញុំក៏ប្រាប់ម៉ាក់គាត់ទៅម៉ាក់គាត់នាំខ្ញុំមកនៅមណ្ឌលហ្នឹង អ្នកណាគេប្រើអំពើហិង្សាលើកូន គាត់ហ្នឹងជំទាវដែរប៉ុន្តែដោយសារតែចរិតគាត់ ជំទាវជំទាវណាមកលងបងអូនចុះបងឯងមិនត្រូវមានជំទាវធ្វើអំពើហិង្សាដែរ ប៉ាម៉ាក់ខ្ញុំគាត់លក់ខ្ញុំឲ្យជំទាវហ្នឹង លក់ឲ្យជំទាវ ចា ហើយទៅជំទាវហ្នឹងធ្វើបាប ចា យូរនៅកូន យូរហើយពេលខ្ញុំកើតមកគាត់លក់ កូនកូនឯងកើតមកម៉ាក់ប៉ាយកទៅលក់ឲ្យជំទាវ ចា ហើយជំទាវហ្នឹងធ្វើបាប ចា ហើយទៅបានឥឡូវនេះជីវិតត្រូវរសាត់អណ្ដែតរុញច្រានមកដល់មណ្ឌលណា ចា មុន គាត់ឲ្យយើងនៅតែពីរនាក់ផ្ទះវិឡាតែឯងហើយគាត់ទៅខែវហើយវិឡាហ្នឹងនៅក្នុងព្រៃស្ងប់ស្ងាត់ វីឡាក្នុងព្រៃ យ៉ាហើយជួនកាលខ្លះខ្ញុំអត់បានទៅរៀនដោយសារតែទឹកចំនួនលិច ទឹកចំនួនលិចទៅអត់បានទៅរៀនទេ ចា ប៉ុន្តែអត់មានដល់ថ្នាក់ការប្រើប្រាស់ហិង្សាទេមានទេ មានគាត់វាយយើងពេលខ្លះយើងអត់បានធ្វើខុសប៉ុន្តែគាត់ខឹងអ្នកក្រៅគាត់ប្រើអំពើហិង្សាដាក់យើង វាយយើងយកមក ចា ពេលនោះយើងអាយុប្រហែលដែលត្រូវរងទរណកម្មដែលត្រូវជំទាវបាទវាយដំច្រំធាក់ហ្នឹងបាទខ្ទង់យើងអាយុប្រហែលហើយ អឺតាំងពីខ្ញុំអាយុ4ឆ្នាំឡើងមកលើ 4ឆ្នាំ ចា ហេតុអីបានបងអាចគេហៅថារួចខ្លួនចេញបានមកដើម្បីបានមកដល់ ខ្ញុំលួចរត់ចេញពីអ្នកបងប្អូនខ្ញុំ លួចរត់ចេញពីអ្នកបងប្អូន ចា អូអញ្ចឹងមានន័យថាម្ដាយលក់ទៅពីអ្នកបងប្អូន ចា ចុះបងមានមកហើយអូនឬក៏បងម្នាក់ទៀត បងគាត់ទៅខាងនោះ អូមកឥឡូវមកចិត្តគ្នាពីអ្នកបងប្អូនអូនកូនឯងទៅខាងសិនណា បងប្អូនទាំងអស់គ្នាឆ្ងាញ់ទាំងអស់ឆ្ងាញ់ហើយចង់ឲ្យធ្វើអញ្ចឹងទៀតអត់ចាឥឡូវញ៉ាំចាននៅហើយចុះបើញ៉ាំថែមទៀតបានអត់ចឹងទៅទៀតយើងរួមជាមួយគ្នារួមឲ្យសប្បាយដល់ពេលយើងឃ្លានយើងញ៉ាំម្ដងទៀត ថ្ងៃនេះថ្ងៃនេះយើងញ៉ាំឲ្យបានច្រើនអ្នកណាញ៉ាំបានច្រើនពុកជាងគេហើយញ៉ាំបានច្រើនជាងគេបានរង្វាន់តែបជាញ៉ាំមួយមួយទៅពីឲ្យល្អិតកុំឲ្យក្អួតបើទៅពីឲ្យល្អិតឲ្យក្អួតខាក់ពីនៃខាក់ពីនៃឲ្យនេះណាទទួលបាន អូខេឥឡូវមូលហេតុដែលម៉ាក់នាំកូនមកញ៉ាំទៅនេះម៉ាក់ចង់នាំកូនដើរលេងដែរតែកូននឹងទួយទួយពេកខ្លាចគ្រោះថ្នាក់អញ្ចឹងឲ្យតែកូនខំប្រឹងរៀនឲ្យពូកែធ្វើក្មេងល្អកូនបានអាសាបានមកញ៉ាំអីនៅខាងក្រៅហើយពេលកូនធំឡើងកូនរៀនពូកែកូនមានការងារកូនបានដើរលេងកន្លែងស្អាតស្អាតដូចជាកំពង់សោមសៀមរាបអីស្រួលកូនបានដើរលេងក្រៅប្រទេសទៀតឲ្យតែកូនរៀនពូកែហើយ ធំឡើងចេះគ្រប់គ្រងខ្លួនឯងឥឡូវទួយទួយណាស់រាប់រយនាក់បើឲ្យម៉ាក់នាំដើរលេងហ្នឹងទៅលេងទៅសមុទ្រលង ទឹកតែមួយចប់ហើយចឹងយើងមកញ៉ាំអីនៅនឹងបានទេណោះ okay ឥឡូវបាខេនិយាយម្ដង សួស្តីបងប្អូនឡាទេសុខសប្បាយទេ How was the food today? ម្ហូបឆ្ងាញ់អត់កូនកូន Oh, I love it to see you every time. បាខេសប្បាយចិត្តដែរពេលឃើញកូនអញ្ចឹងណាម៉ាខំកំណត់រីករាយហ្មង Last one, go! Okay. បើអ្នកកំពុងស្វែងរកវិធីសម្រកទម្ងន់ដែលមានសុវត្ថិភាព Skinny គឺជាជម្រើសដ៏ល្អបំផុតសម្រាប់អ្នកគ្រាប់ធញ្ញជាតិ Brazil Seed របស់ Skinny ជួយសម្រកឲ្យសុខភាពល្អជួយដល់ការរំលាយអាហារបានលឿននិងទប់ស្កាត់ជាតិខ្លាញ់មិនល្អទោះគ្រាប់តូចតែលទ្ធផលមិនគួរឲ្យជឿ។